មែនតើទៅស្អីក៏ពិតដែរ ចា មែនទេ ចា ហ្នឹងហើយតែបើសិនជាមិនយល់ការពិតទេប៉ុណ្្នឹងទៅខ្មាស់មែនទេ ចាចា ខ្មាស់ហ្នឹងអីគេសូត្រមិញ ទោសៈ ហ្នឹងហើយទោសៈមូលចិត្តឃើញទេណែខ្ញុំនឹកឃើញពីក្មេង អារឿងរបូតខោណាវាអត់ដែលមានខោជើងវែងរៀនដូចណាក់ទី1កាន់តែវាចាំដល់ពេលបានខោជើងវែងមួយមានខោក្នុងមួយទៀតដល់ពេលចេញលេងយើងចង់បង្ហាញគេថាយើងមានខោវិញហើយខោខ្លីមួយទៀតណាស្រាតមួយយើងរត់លេងបើស្រាតវាដោយទៅមក អាក្រៅវាប៉ិនទៅស្រាប់ទៅដល់ក្នុងហើយអរេកូនណាតែកូនខ្ញុំចឹងណាមកពីរៀនស្រាប់ តែហ្នឹងពិតទេ គូពិត ណែកុំតែមានអាចិត្តចង់អួតហ្នឹងកុំអីមិនវិញធ្វើអញ្ចឹងទេ ចង់អួត ណែវាពិតទៀតអាហ្នឹងមានអ្នកខាងក្នុងឃើញអត់សកម្មភាពទាំងអស់ពេលដែលយើងសិក្សាចិត្តចេតសិកហ្នឹងហើយយើង analyze វាមកវាអត់មានអីកើតខុសពីចិត្តចេតសិកទេ ចា ឃើញទេហ្នឹងហើយអញ្ចឹងបានពាក់ព័ន្ធនឹងខោលហែកហ្នឹងអឺមែនតើទៅវាអត់គួរឲ្យខ្មាស់ជាងបាបដែលយើងធ្វើទេមែនទេហ្នឹងហើយព្រោះហិរិមិនមែនប្រែថាខ្មាស់ព្រោះខោលហែកទេហិរិប្រែថាម៉េចហិរិសូនវិញខ្មាស់បាបតាហ្នឹងហើយខ្មាស់បាបហ្នឹងហើយហើយបើព្រះសម្មាសម្ពុទ្ធទៀតព្រះអង្គធ្លាប់បង្ហាញគេទាំងអស់ទៀតព្រះអង្គណាព្រោះព្រះអង្គអត់មានអាខ្មាស់អៀនខាងក្រៅហ្នឹងឯងមហាបរិសលក្ខណៈមាន32ប្រការប៉ុន្តែពីរកន្លែងគេមើលអត់ឃើញហៅថាគុយហប្រទេសគុយហប្រទេសហៅថាកន្លែងដែលបិទបាំងទីមួយអណ្ដាតអណ្ដាតបើព្រះអង្គមិនលៀនចេញទេមានណាឃើញអញ្ចឹងពេលព្រាមមកពិនិត្យមហាបរិសលក្ខណៈហ្នឹងព្រះអង្គលៀនអណ្ដាតឲ្យមើលហើយដល់ព្រាមហ្នឹងល្អេះល្អល្អេះល្អហ្នឹងអាមួយទៀតមើលអត់ឃើញដល់អញ្ចឹងព្រះអង្គដឹងព្រះអង្គបើកឲ្យមើលអស់អញ្ចឹងបើយើងយកគំនិតយើងយកទៅវិនិច្ឆ័យប្រហែលជាគិតថាព្រះអង្គអាឡារឹកហ្នឹងណាហ្នឹងហើយប៉ុន្តែវាដោយសារមហាបរិសលក្ខណៈហ្នឹងវាខុសពីមនុស្សធម្មតាដល់វាគ្រប់32ហ្នឹងបានជឿទុកចិត្តថាវាគ្រប់ប្រដាប់មែនអញ្ចឹងណាបាទវាខុសពីប្រធានបទបន្តិចហើយដល់នេះខុសឡើយហ្នឹងហើយបាទប៉ុន្តែស្អីក៏បាពិតដែរអត់មានអីមិនពិតទេការពិតក្នុងទីនេះមិនមែនយើងយល់លេសឲ្យខ្លួនឯងទេវាជាការពិតដែលមិននៅក្នុងអំណាចវានៅក្នុងអំណាចនៃបច្ច័យនៃធម៌នោះឧបមាថាខ្ញុំចុះមកពីលើមិនបើខ្ញុំដឹងលហើយក៏ខ្ញុំអត់មកទាំងអញ្ចឹងដែរនិយាយមែនណានឹងឯងអ្នកយោនោះបើដឹងតែលហើយអញ្ចឹងក៏មិនអោយដែរព្រោះខោអាមកបលីព្រោះចំបានដល់ហើយ ចៃគ្រប់តែហ្នឹងណា ហ្នឹងហើយបាទអញ្ចឹងបានរឿងរ៉ាវក្នុងជីវិតយើងបើសិនបើយើងមានអាភាពបត់បែនតាមកលៈទេសៈហ្នឹងណាអត់សូវបាក់ទេណាស់តែយើងជាប់អីជាប់នឹងប្រកាន់ជាប់ហើយទៅឧបមាដូចជាក្រុមគ្រួសារអញ្ចឹងឧទាហរណ៍ដូចអ្នកទៅនៅបរទេសគាត់ធ្លាប់របៀបគាត់រស់ពីដើមអញ្ចឹងណាដល់ពេលកូននៅនោះវាធំឡើងវាជាលក្ខណៈសង្គមគេផ្សេងគាត់ថាកូនគាត់ពិបាកនិយាយដល់កូនវិញថាម៉ែពិបាកហើយដល់ពេលចង់លើកបដៅកូនគាត់លើកពីអង្ការគាត់នៅតូចជួនកាលយើងនឹករលឹកទៅដល់សម័យពីដើមបើយើងគ្រាន់តែនឹកជាបទពិសោធន៍បានតែយកមករស់របៀបអញ្ចឹងយើងរស់អត់កើតដូចមុនទេមែនទេ ឧបមាថាពីមុនយើងទៅណាមកណាយើងដើរកាត់បឹងវាចឹងមែនកាលនោះសារឥឡូវឲ្យទៅដើរកាត់បឹងទៀតមើលអត់ទេហ្នឹងពិតណាស់ថាកាលនោះយើងអត់មានសម្ពាធអីទេព្រោះអត់មានអីប្រៀបធៀបគេក៏ដើរយើងក៏ដើរហ្នឹងហើយចឹងទៅកាលនោះយើងរស់តាមកាលនោះសម័យឥឡូវនេះយើងរស់តាមឥឡូវនេះណាដូចឥឡូវនេះអត់ទូរស័ព្ទប្រើបាក់មែនទេពីមុនខ្ញុំមិនដែលប្រើទូរស័ព្ទមិនឃើញស្លាប់ស្អីអាហ្នឹងកាលនោះហ្នឹងហើយគ្រាន់តែនឹកជាបទពិសោធន៍បានហើយតែកុំយកមកប្រៀបឥឡូវនេះឥឡូវនេះរៀនរស់ឥឡូវនេះចឹងទាញកាន់តែកាត់មកជាមួយពធដែលព្រះអង្គសម្ដែងក្នុងផតេករតសូត្រហ្នឹងគឺអឺមានតែបច្ចុប្បន្នធัวទេដែលសំគួរដល់ការពិចារណាសំគួរដល់ការតាមដានសង្កេតពិនិត្យមួយនាទីខាងមុខទៀតអីកើតឡើងយើងអត់ដឹងទេមែនទេហ្នឹងហើយនឹងខ្ញុំប្រពប៉ុណ្ណឹងគេលោកបងប្អូនយើងមានអីសម្រាប់លើកឡើងដើម្បីជាកិច្ចសន្ទនាក្នុងទីនេះឬលោកម្ចាស់ទៅមុនមកមានអីចែកម្លែកទៅសុំតិចមកទៀតសូមឱកាសពីកណ្ដាលគុណចាស់គ្រប់ព្រះអង្គនមស្ការចំពោះព្រះរតនត្រ័យនមស្ការគុណចាស់គ្រប់ព្រះអង្គចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទស្រីប្រុសគ្រប់រូបគ្រប់គ្នាជាពិសេសចម្រើនពរគ្រូបាសកសានសុជាបងអាត្មានិមន្តមកពីវត្តមហាមន្ត្រីឆ្ងាយដែរប៉ុន្តែមិនឆ្ងាយដូចលោកគ្រូទេបងហ្នឹងហើយដំបូងគិតថាឆ្ងាយក៏ប៉ុន្តែចារណាថាលោកគ្រូខំចេញមកពីឆ្ងាយឆ្លងអាកាសឆ្លងដែនហើយអាត្មានៅទីនេះមិនឆ្ងាយពេកទេអញ្ចឹងអាចនិមន្តមកឲ្យមិញវែងដល់ណាដល់ណីបងបើសូវបើវង្វេងនៅក្នុងវត្តដាក់នេះតែក៏មិនចង់ឲ្យវង្វេងនៅក្នុងវិលវត្តសង្សារទេបងហ្នឹងហើយសូមចិត្តឲ្យវែងក្នុងគណៈពេលហ្នឹងឲ្យតែបានមកស្ដាប់ពធទៅលេងវែងដែរអញ្ចឹងញាតិញោមហ្នឹងហើយសាធុបងហើយដោយសេចក្តីជ្រះថ្លាអាត្មាស្ដាប់លោកគ្រូតាំងតែពីឆ្នាំ2015មកម្លេះនៅសាមណេរតូចហើយស្ដាប់មកដល់ឥឡូវហ្នឹងនៅតែស្ដាប់រហូតហើយមិនមានអីទេគ្រាន់តែថាសម្ដែងការអរគុណចំពោះព្រះភិក្ខុសានសុជារហូតដល់បាសកសានសុជាមកដល់ម៉ោងនេះខណៈពេលនេះគឺដោយសារបានស្ដាប់នៅបានជួបប៉ុន្តែស្ដាប់ដំបូងហ្នឹងសម្ដែងភាពស្មោះត្រង់ជូនញាតិញោមថាលងនឹងសម្លេងរបស់លោកគ្រូឯងបងគឺព្រោះណាព្រោះអាត្មាជាប្រសង់ជាមនុស្សប្រុសដូចគ្នានៅតែលងនឹងសម្លេងជាងឧបនិស្ស័យជាមួយសម្លេងរបស់លោកគ្រូឯងបងកាលនោះប៉ុន្តែដល់ពេលផ្ដើមដោយសម្លេងនឹងហើយទើបមានការយល់ឃើញត្រូវតាមពធកន្លងមកស្ដាប់បាតណាបាតដីដែរមិនយល់អំពីខ្លឹមសារនៃពធទេប៉ុន្តែរហូតមកដល់បច្ចុប្បន្ននេះបានស្ដាប់បានសិក្សាហើយសភៅដែលលោកគ្រូបានចងក្រងមកហ្នឹងក៏កំពុងតែសិក្សារាល់ថ្ងៃផងដែរមិនសូវជាចាំប្រហែលទេក៏ប៉ុន្តែព្យាយាមទៅទិញហ្នឹងមួយយប់មួយយប់ទិញបុកភ្លេចក្រោយទិញក្រោយភ្លេចបុកហ្នឹងទោះបីជានៅក្មេងប៉ុន្តែមកពីហេតុបច្ច័យវិបាកកម្មផលអីយ៉ាងណាក៏មិនសូវជាមានការចងចាំល្អប៉ុន្តែនៅតែព្យាយាមនៅក្នុងការក្រេបជាជួយកចំណេះដឹងផ្នែកផ្លូវព្រះធម៌ដើម្បីព្យាយាមប្រណិប័តតាមកន្លងព្រះសម្មាសម្ពុទ្ធញាតិញោមបងហើយមកថ្ងៃនេះនិមន្តមកមិនដើម្បីអីទេទី1ដើម្បីជួបប្រភពលោកគ្រូបាសកសានសុជាផ្ទាល់ផងព្រោះខានជួបយូរហើយតែជួបនៅជាប្រសង់អៀងញឹកញាប់ដែរតែដល់ពេលមកប្រសក់នេះជាលើកទី1នេះជាលើកទី1បងហើយការដែលលោកគ្រូបាសកសានសុជាលាចាក់សិក្ខាបទនៅអាត្មានេះទាំងកេងតែនៅមិនសុខទេមិនសមណាបាមិនសមណាបាបងប៉ុន្តែឥឡូវនេះអត់អីទេអាចប្រព្រឹត្តទៅមុខទៀតបានមិនដឹងបានប្រមាណទេស្រ័យលើបនិស្ស័យញាតិញោមបងហ្នឹងសូមចូលរួមប៉ុណ្្នឹងចាស់បងសាអនុមោទនា